ធ្វើល្អបានល្អធ្វើល្អបានល្អបវរភាសិទ្ធគុណធម៌ក្នុងចិត្តជីវិតឧត្តមគុណធម៌ចម្រើនការប្រុសសន្សំស្មារតីខិតខំកសាងអាត្មាថ្មភ្នំគោលឈើដើរលើអត់ក្រែងលុបដល់តតែងវិចិត្ររចនាហើយទៅជាព្រះពុទ្ធបដិមា មនុស្សក្នុងលោកាជ្រះថ្លាវន្តីមនុស្សល្អឆ្លាក់ខ្លួនដោយធម៌វិន័យបដិបត្តិរាល់ថ្ងៃវិស័យអ្នកជាកាយវាចាចិត្តស្អិតស្អាងគ្រប់គ្រាបដិបត្តិបូជាគ្រប់គ្នាទៅកាន់ទីកាន់